ត្រូវបានប្រាប់ថា នាងគឺប្រទេនអថ្លៃថ្លា សាងដោយដូនតា រឹងមាំនឹងហានខ្លាខ្ញុំត្រូវបានប្រាប់ថា នាងគឺទឹកដីដ៏អស្ចារ្យវប្បធម៌មហាពេញដោយអត់កំបាអ្វីៗទីនេះមិនបាត់បង់ព្រៃភ្នំដ៏ធំក្រាស់ក្រៃ ទន្លេមិនរីរៃបន្តចិញ្ចឹមជីវិតរស់រានគ្រប់យ៉ាងដែលបពៈបរោះដូនតាបន្សល់យើងនៅតែមាននេះគឺជាវត្តមានដួងព្រលឹងនៃប្រទេសជាតិខ្ញុំ។